ក្រុមហ៊ុនសែលខាតបាទគឺជាដៃគូឧបត្ថម្ភនៅក្នុងព្រឹត្តិការណ៍ការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023ហៅកាត់ខេមសុកនិងក្រុមហ៊ុនសែលខាតបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងក្នុងភាពជាដៃគូចលនឧបត្ថម្ភផ្ដាច់មុខ លើទូរគមនាគមន៍នៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023នៅកម្ពុជាពិធីចុះហត្ថលេខានេះត្រូវបានធ្វើឡើងនៅទីស្នាក់ការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជា NOCC នាថ្ងៃទី14ខែមីនាក្រោមវត្តមានរបស់ឯកឧត្តមវត្តចម្រើនអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023និងលោកនាយកប្រតិបត្តិក្រុមហ៊ុនសែលខាតគឺលោកស៊ីម៉ុនផឺខិនសឯកឧត្តមវត្តចម្រើនបានមានប្រសាសន៍ថា ក្នុង នាម NOCC ខ្ញុំពិតជាមានមោទកភាពយ៉ាងខ្លាំងដែលក្រុមហ៊ុនសែលខាតខ្លាចជាអ្នកឧបត្ថម្ភកម្រិតទី1ដល់កម្ពុជា 2023 ការគ្រប់គ្រងរបស់សែលខាតនឹងផ្ដល់នូវការតបភ្ជាប់សម្រាប់ទីកន្លែងព្រឹត្តិការណ៍ទាំងអស់ដល់អត្តពលិកនិងភ្ញៀវរបស់យើងកម្មវិធីនេះកំពុងដំណើរការយ៉ាងល្អហើយនឹងក្លាយទៅជាព្រឹត្តិការណ៍ដ៏មានកិត្យានុភាពដោយមានការចូលរួមពីប្រមុខរដ្ឋជាច្រើនរូបនៅទូទាំងតំបន់សកម្មភាពជាច្រើនកំពុងត្រូវបានគ្រោងទុកហើយយើងពិតជារំភើបក្នុងការចាប់ផ្ដើមធ្វើការរួមគ្នាជាមួយសែលខាតក្នុងនាមជាដៃគូទូរគមនាគមន៍ ផ្នែកព្រឹត្តិការណ៍ស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023ជាមួយគ្នានេះឯកឧត្តមអគ្គលេខាធិការខេមសុកបានរំពឹងថានេះគឺជាការចំណេញក្នុងការជួយទៅដល់ការផ្សព្វផ្សាយដល់កម្ពុជាផងដែរដោយប្រតិភូក៏ដូចជាអត្តពលិកដែលចូលរួមនិងប្រើប្រាស់មធ្យោបាយនេះជាមួយនឹងការបង្ហោះសកម្មភាពរបស់ខ្លួននៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមចំណែកលោកស៊ីម៉ុនផឺខិនសនាយកប្រតិបត្តិក្រុមហ៊
និងគោលបំណងរបស់យើងការគ្រប់គ្រងរបស់យើងចំពោះ SEA Games ឆ្នាំ2023នឹងអនុញ្ញាតឲ្យយើងបង្ហាញពីជំហរមោទនភាពជាខ្មែររបស់យើងតាមរបៀបដែលជាក់ស្ដែងជាងមុនក៏ដូចជាភាពរឹងមាំនៃបណ្ដាញរបស់យើងនៅពេលដែលយើងបើកការតបជួបតាមរយៈការប្រកួតដើម្បីធានាថាប្រជាជនកម្ពុជាគ្រប់រូបអាចធ្វើជាសាក្សីនិងចូលរួមក្នុងព្រឹត្តិការណ៍ដ៏មានសារៈសំខាន់នេះក្នុងនាមជាប្រទេសជាតិឯកភាពមួយ EVA Premium Eye រួមគ្នាថែទាំសុខភាព EVA